ូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ Channel Marie CL ដូចតទៅសម្តេចតេជោនិងសម្តេចកិត្តិបណ្ឌិតចូលបច្ច័យបុណ្យសពនៃក្តាប់ចំនួនមហាជនជាច្រើនក៏ដូចជាអ្នកគាំទ្រមិនតិចអ្នកនោះទេពិតជាស្គាល់លោកខុនច័ន្ទក្តាប់ហៅនៃក្តាប់ជាជាមិនខានដែលជាតារាកំ plaign ជើងចាស់ដល់ល្បីឈ្មោះម្នាក់ហើយក៏ជាដៃគូចាស់ជាមួយនៃក្រឹមនៃកុយយាយអឿននិងតារាសម្ដែងជើងចាស់ជាច្រើនអ្នកទៀតផងដែរដោយពេលកន្លងទៅនៃក្តាប់តែងតែធ្វើឲ្យទស្សនិកជនទាំងក្នុងនិងក្រៅប្រទេសមិនតិចអ្នកនោះទេបានសើចសប្បាយដើម្បីបំបត្តិទុកកង្វល់ផ្សេងផ្សេងកន្លងទៅនៃក្តាប់មានជំងឺប្រចាំកាយជាច្រើនមុខនិងកំពុងសម្រាប់ព្យាបាលជំងឺនៅផ្ទះមិនអាចចេញទៅលេងកំ plaign ដូចមុនទេរហូតពេលខ្លះអស់លទ្ធភាពគ្មានលុយព្យាបាលជំងឺនិងជំពាក់លុយគេជាច្រើនទើបធ្វើឲ្យនាយសម្រាប់ចិត្តប្រកាសលក់ផ្ទះជាទីស្រឡាញ់របស់ខ្លួនហើយមិនយូរប៉ុន្មានរហូតមកដល់ថ្ងៃទី18ខែកុម្ភៈឆ្នាំ2023វេលាម៉ោង 9:45 នាទីយប់នាយក្តាប់បានលាចាកលោកនេះបាត់ទៅហើយកូនស្រីធ្វើអ្វីមិនកើតបានត្រឹមស្រែកទ្រហោយំពេញផ្ទះថាពុកខ្ញុំគាត់ផុតហើយគាត់លាពុកខ្ញុំអត់មានថ្ងៃវិលវិញទេកូនស្រីនាយក្តាប់បានភ្ជាប់សារខ្លីមួយបន្ថែមថាឪពុករបស់ខ្ញុំគាត់បានទទួលមរណភាពលាចាកលោកចាល់ពុកខ្ញុំហើយវេលាម៉ោង 9:45 នាទីថ្ងៃទី18ខែ2ឆ្នាំ2023បន្ថែមលើពីនេះម្ចាស់ភេកសំណាយចុងសប្តាហ៍បន្តទាំងឧត្តមកថាសូមចូលរួមរំលែកទុក្ខដល់ក្រុមគ្រូសាសពលោកខុនច័ន្ទក្តាប់នាយក្តាប់និងក្រុមគ្រូសាសំណាយចុងសប្តាហ៍បើជាមានការសោកស្ដាយយ៉ាងពន់ពេកនៅពេលទទួលដំណឹងមរណភាពរបស់សិល្បកររួមអាជីពដែលបានឆ្លងរាល់ការលំបាកសប្បាយរីករាយនាំសំណាយក្នុងវិស័យសិល្បៈមិនតិចជាង30ឆ្នាំកន្លងមកបានលាចាកលោកទៅកាន់ឋានបរមសុខដែលមិនអាចវិលត្រឡប់បានសូមវិញ្ញាណខន្ធលោកបានទៅកាន់ឋានស្ងប់សុខដោយក្តីអាឡោះអាឡ័យពីក្រុមការងារក្រោយទទួលដំណឹងដ៏អកុសលនេះសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចកិត្តិបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនបានចាត់ឲ្យលោកសេងទៀងជំនួយការតសម្តេចតេជោនាយករដ្ឋមន្ត្រីនាំយកបច្ច័យរបស់សម្តេចទាំងទ្វេចំនួន20លានរៀលទៅចូលបុណ្យសពតារាកំ plaign ល្បីឈ្មោះខាងលើលោកសេងទៀងបាននាំនៅពាក្យផ្ដាំផ្ញើចូលរួមរំលែកទុក្ខរបស់សម្តេចតេជោនិងសម្តេចកិត្តិបណ្ឌិតជួនចម្ពោះសពនៃក្តាប់ដោយចាត់ទុកមរណភាពរបស់នៃក្តាប់គឺជាការបាត់បង់នៅស្វាមីឪពុកជីតាប្រកបដោយព្រំវិហារធម៌ក៏ដូចជាបាត់បង់នៅសិល្បករដ៏ប៉ិនប្រសប់មួយរូបជាមួយគ្នានេះលោកសូមឧទ្ទិសបួងសួងឲ្យដួងវិញ្ញាណខន្ធសពបានទៅកាន់សុគតិភពកំបីឃ្លៀងឃ្លាតឡើយ